អមជូនដោយIdol, I confident. សំណានអូនអាពេលថ្មីរសជាតិទឹកដោះគោលាយផ្លែស្ត្រូប៊េរីឆ្ងាញ់មិត្តហ្វូនកាន់តែជិតស្និទ្ធវ៉ាវអ្នកតូចតារៃជារៀងរាល់ខែសាមូរ៉ៃឆ្ងាញ់ដល់ដំណក់ចុងក្រោយសាមូរ៉ៃចយរូបមន្ត3ក្នុងកញ្ចប់តែ1សំមានក្លិនក្រអូបំរលងរបស់ពុនសសៃសារីចយរូបរាងថ្មីរ៉ូឌីរ៉ូឌីមិនថែមរសជាតិស្អាតក្លិនឈ្ងុយឆ្ងាញ់រ៉ូឌីរ៉ូឌីចុងកដំឆែបអូយបុកវាអាសំតោតានាងលោកឈួតហើយបុកគេឡើងចង់សំតោយីនារីខ្មែរស្លៀកពាក់សំខួយល្អអាណែគុណយូគប់ភ្នែកចាប់ចិត្តក្រៃពូអ្នកលេងល្ខោនមែនហ្នឹងបងជាប់ប្រមពីឪពុកបងមិនបងបងចុះខ្ញុំមិនដែលស្គាល់ពូឯងមកពីណាផងបងគឺជាបរោះបងត្រូវតែហៅអូនថាជានារីតែប្រុសឯងបងមកអត់ដឹងចាអូនវិញខ្ញុំស្ត្រីអូអូបើសិនជាមិនប្រាប់អីប្រុសណាគេធ្វើអោអូយអញ្ចឹងបងគិតថាអូនគឺជាចៅសមុទ្រគួតសុំមកទៅវត្តផងសុំសិនណៃលោកស្កាត់ខ្ញុំនៅកណ្ដាលវត្តអញ្ចឹងប្រយ័ត្នអ្នកភូមិរបស់ខ្ញុំមើលមកមិនសមនេះនិយាយលាក់បាំងបិទបើកចំហខ្លួនអីតែលេងខោអូយអត់ទេមកថាក្នុងវត្តគាត់អត់ឲ្យញ៉ៃញ៉ៃអញ្ចឹងឯងបងព្រោះយើងមកធ្វើបន់ចិត្តទៅជ្រះថ្លាមិនក៏មកអូនប្រកាន់ច្រើនម៉េះគ្រាន់តែបងសុំបែបជាអ្នកស្គាល់គ្នាធម្មតាបានដែរអូយខ្ញុំអត់ឲ្យទេមកថាបើសិនជាចូលវត្តអ្នកណាគេឲ្យផ្កាអញ្ចឹងត្រូវកាច់ចែអូយកាច់ចែអូយសុំតោះឲ្យលោកស្រីដៃដោះអូយលោកលោកឈឿនលោកបាយដៃខ្ញុំឯនេះអ្នកនាងកាច់ផ្ការបស់ខ្ញុំមានន័យថាគេផ្ការវៃបងផ្ការឡាវៈគេផ្ការវៃនេះកាច់ការសមោរមួនកើកចិនចង់បានប្តីមិនចង់បានប្តីយកបងទៅអូនអត់ទេខ្ញុំគាត់ទៅឈៀងលេងតែហើយចាំគេផ្ការបងទៅអីចុះបើលោកអីសុំមកហិចកាយខ្ញុំបើម៉ាក់ខ្ញុំឃើញចិត្តមកយើងចុះបើយើងមិនយកយើងគ្រាន់តែបដិសេធទៅចាំបាច់កាច់ទៅអីយកក៏បាននេះបាននេះខ្ញុំតាំងនេះតែប៉ុណ្ណឹងចាំមីកូនចាណែម៉ែនៅលើសាលាឆាន់មិញនោះកំពុងរសុតមុនហីមិញមកខំទៅអីណែឲ្យមានមកធ្វើញ៉ៃគ្នានៅក្នុងវត្តបាបណែនិយាយមីកូនខ្លួនឯងហ្នឹងណែណាមញ៉ៃញ៉ៃកូនអញមែនឈប់ឈប់មិញចាំតិចសុំយកកាវិញញ៉ៃមកឲ្យនេះលោកឈួតលោកឡំមិញនេះលោកអត់ចាំហីនេះម៉ែខ្ញុំមានប្តីហីអឺម៉ែកូនអីម៉ែអត់ស្គាល់ជាមួយគ្នាអញ្ចឹងម៉ែមិញម៉ែតាម៉ែខ្ញុំមិញម៉ែមិញមកអីតាស្រឡាញ់កូនមិញអីចឹងមិញកុំប្រកាន់ហើយពួកខ្ញុំគ្រាន់តែស្រឡាញ់កូនមិញហ្នឹងគ្រាន់តែចុំចូលចែចូវតាមប្របីនេះច្បាប់ប្របីនេះច្បាប់មិញប្របីនេះទំនៀមទម្លាប់អូនមើលមុខមើលមុខមីឲ្យច្បាស់សិនណាតើភ្នែកអាកូនមានបញ្ហាអីដែរក្នុងខ្លួនមិញមិញតែនិយាយជាមួយគេអញ្ចឹងកូនក៏ស្អាតគេមកហីកន្លងតែជាមានការចោមរោមអូអត់ការតែជាមានកន្លងចោមរោមតែកូនមកភូមិអត់មានអ្នកគេថាកូនស្អាតទេម៉ែខ្ញុំចង់រស់នៅជាមួយម៉ែទៀតទេម៉ែហ៎នេះម៉ែខ្ញុំម៉ែម៉ែនិយាយជាមួយនឹងម៉ាក់គាត់ត្មងទៅអឺសួស្តីអ្នកបងចាសួស្តីអ្នកសួរអូនអ
អត់ទេម៉ែខ្ញុំកំពុងញ៉ែគាត់ម៉ាក់ញ៉ាំស្រីមកបងហ៎ម៉ាក់កូនភ្ញាក់ស្រាក់តិចណែកូនកាន់កាទៅសុំជិះអត់កាន់ស្វាយមិនកាលអូនចង់វាយណាឈប់ឈប់អត់មិនដឹងទេបាញ់មិនកូនប្រុសរបស់ខ្ញុំធ្វើអ្វីដែរអឺកូនប្រុសរបស់អ្នកមីងថាបថាបនៅក្នុងវត្តអូយប្រឡាក់មាត់ឲ្យកូនអត់ទេកូនញ៉ាំក្រែមដែរស្រីពេញកកោហេតអុយបានរើសម្នាក់នេះអ្នកម៉ាក់កូនសុំតោកូនជ្រុលជាខុសស្រឡាញ់ស្រីខ្វាក់តែស្រឡាញ់ស្រីបែបអាម៉ាក់ទៅបាត់តែខ្ញុំចង់ជម្រាបប្រាប់អ្នកបងក៏ដូចជាម៉ាក់អ៊ំអះកូនស្រីរស់របស់ខ្ញុំវាអត់សូវគ្រប់ទេម៉ាក់តោកំពុងចង្ហាន់របស់ហើយម៉ាម៉ែតែប្រាប់គេចឹងស្អីដល់ម៉ោងលេបថ្នាំហើយកូនអូធុញម៉ែមកវិញមកវាហៅវាទៅលេបថ្នាំហើយស្អីចឹងណែនេះចាប់ហើយមកចាប់ហើយចាប់ហើយអេចាស្វាគមន៍ត្រាក់កិត្តិយសសប្តាហ៍នេះម៉ាឡេម៉ាឡេជម្រាបសួរអូយសំសួនស្រស់ស្អាតខ្លាំងមែនតើបើនិយាយពីរឿងវិញបបកញ្ញាអីគឺថាអត់ទេគេថាអញ្ចេះលាក់ឲ្យឡើងស្អាតតែខ្ញុំអត់ជឿទេពីខ្ញុំអត់ជក់ក្រៅខ្ញុំថាអូយថតរូបនឹងណា edit អីចឹងចឹងទៅប៉ុន្តែឃើញក្រៅគឺមែនស្អាតហ្មងអាដល់ឥឡូវគឺស្អាតខ្លាំងមែនតើមិនបាច់ដែរអូនសុខសប្បាយសុខបងសុខសប្បាយណាស់មានអារម្មណ៍ដែរលាក់មានអារម្មណ៍ថាសប្បាយចិត្តសប្បាយចិត្តណាស់អូខេតាំងពីបិណ្ឌមួយរហូតមកដល់ឥឡូវនេះចិត្តដល់ថ្ងៃភ្ជុំធំហើយបានទៅប៉ុន្មានវត្តអីអូខ្ញុំដូចជាបាន4វត្តដែរបងអូយ៉ាអូខេបងបាន4វត្តបាទឥឡូវកុំឲ្យខាត់ពេលយូរយើងចូលមកកិច្ចជំនួយដូចតើតើចូលរៀនសួរសម្រាប់ចាមិញតារាគិតយុចាអូយមិញភ្ញាក់ពីតាភ្លេចចាសំណួរទី1យើងសួរហើយអីលាក់បានប៉ុន្មានវត្តគឺថាបាន4វត្តណោះចាឥឡូវយើងចូលសំណួរទី2តែម្ដងទៅវត្តធ្វើម្ហូបអីខ្លះយកទៅវត្តចាត្រីខហើយនឹងស្ងោរម្រះតែខកំប៉ុងមែនអីអូនលាក់ចូលចិត្តញ៉ាំអីគេខ្ញុំចូលចិត្តស្ងោរម្រះអូនេះហើយមែនចូលចិត្តស្ងោរម្រះហើយទុកពីរថ្ងៃចាប៉ុន្តែចម្លែកដល់ចេះអ្នកខ្លះបើសិននេះគេធ្វើម្ហូបគឺគេធ្វើសឡតឹកមួយឆាមួយមិនលាក់ទឹកទាំងពីរខ្ញុំអត់ធ្វើបាននិយាយមួយទៀតណាដល់ស្អល់មួយគេទៅញ៉ាំពីរមកឆាមើលអីឆាមសួរណោឆាមសួរទៀតហើយហើយគឺទូទៅឆាមិសួរគឺភាកច្រើនទៅវត្តមានច្រើនគឺទំលាប់ហ្មងគេត្រូវតែមានមុខហ្នឹងចាសួរធំមកពេលដែលមានរដូវកាលបន់ទៀនបែបប្រពៃណីខ្មែររបស់យើងអញ្ចឹងបានស្លៀកពាក់ស្អាតស្អាតបែបបុរាណខ្មែរអញ្ចឹងស្រឡាញ់ហ៎ខ្ញុំស្រឡាញ់ចូលចិត្តចាខ្ញុំចូលចិត្តបើស្លៀករងហើយស្លៀកអើឲ្យគេស្លៀករងហើយស្លៀកបើសិនជាទំនៀមទម្លាប់យើងស្លៀកពាក់រងហើយប្រហែលជាយើងនឹងត្រូវតែសម្របតាមចាចាតែមើលទៅគឺស្រស់ស្អាតសមសួនមែនតើមិនថាលាក់រ៉ាត់ផែនខេកគឺមើលទៅលក្ខណៈថាស្អាតបបាយបបាយម្នាក់បាទស្អាតបបាយអ្នកម៉ាក់ស្អាតបបាយអ្នកមីងគេណាស់គេស្អាតបបាយរបៀបកូនស្រីបែបលោកដង្ខៅអីអញ្ចឹងណាចាចោះថាលោកដង្ខៅវិញហ្នឹងគឺថាលោកដង្ខៅបែបកាត់បែកលោកអាចារ្យអញ្ចឹងពេលដែលយើងទៅខេត្តចារបៀបលក្ខណៈយើងជិះម៉ូតូទៅតាមភូមិតថ្ងៃឡើងយើងជិះទិញអីទិញនេះទិញនោះហ្នឹងមែនទេតែមានបរោះបរោះគាត់ជិះតាមញ៉ៃយើងឯងគាត់អត់ហ៊ានវិញមិនចឹងអត់ដឹងទេតាំងពីខ្ញុំចូលអាជីពលក្ខណៈ TikTok បែបលាងប្របីលបាយអញ្ចឹងពួកគាត់អត់ហ៊ានវិញគាត់ថាជិះម៉ូតូញ៉ាយគេវិញខ្ញុំសរសើរលាក់ខ្ញុំសរសើរលាក់មួយលាក់មិនអត់ដែរនិយាយថាខ្លួនឯងជាតារាឬក៏ជាអីជាអីចឹងអត់ទៅយើងសុភាគាត់ឬក៏យើងសួរគាត់គាត់និយាយរបៀបថាតាពីខ្ញុំចូលរបៀបបែប TikTok ឬក៏ខ្ញុំតាពីនេះគាត់និយាយបែបហ្នឹងហ្មងចាពួកអីខ្ញុំមិនរ៉ាបងៗខ្ញុំដាក់លេខ TikTok ប្របីលបាយអីធម្មតាទេចឹងណែមើលកែអូន
មកជូនដោយ Idol I confident សំណែននាំអូនទៅថ្មីរសជាតិទឹកដោះគោលាយផ្លែស្ត្រូប៊េរីឆ្ងាញ់មិត្តហ្វូនកាន់តែជិតស្និទ្ធវ៉ាវអ្នកតូចតារាយជារៀងរាល់ខែសាមូរ៉ៃឆ្ងាញ់ដល់ដំណក់ចុងក្រោយសាមូរ៉ៃចយរូបមន្ត3ក្នុងកញ្ចប់តែ1សំមានក្លិនក្រអូបំរលងរបស់ប៉ុនសសៃសារីចយរូបរាងថ្មីរ៉ាឌីរ៉ាឌីបន្ថែមរសជាតិស្អាតក្លិនឈ្ងុយឆ្ងាញ់រ៉ាឌីរ៉ាឌីខ្ញុំដាក់លេខ TikTok ល្បីល្បាញអីធម្មតាទេចឹងណែមើលគេអូនចាប់អូនអូនអូនមួយចំនួនតូចអីអូយអូនមើលនេះលក្ខជាគំរូឯបងអូនស្រីអត់ទេអានេះយើងនិយាយជាក់ស្ដែងមែនខ្លះគឺគាត់ល្បីបាន view បានបេះដូងអីតែមួយបន្តិចហ្នឹងចាប់ដើមតាំងខ្លួនថាជាតារាចាប៉ុន្តែទាំងដែលធៀបពិតពាក្យថាតារាគឺធំធេងហើយនៅលើមេឃចាហើយរាល់អ្នកតារាធំធំជើងចាស់អីគឺយើងដឹងហើយថាគាត់វឹកហាត់គាត់មានប័ណ្ណពិសោធន៍គាត់ឆ្លងកាត់អីខ្លះបាត់ខ្លួនខ្លះមិនទាន់ត្រូវរំតាមានឈ្មោះបោះសម្លេងហ្នឹងអញ្ចឹងបើសិនតែយើងល្មមល្មមទេយើងនិយាយថាយើងដាក់ខ្លួនបន្តិចទៅក៏ដំឡើងដល់ខ្លួនឯងព្យាយាមធ្វើម៉េចបង្កើតអាគេហៅថាក្តីស្រឡាញ់ពីបងប្អូនឲ្យបានច្រើនសិនទៅយកគំរូតាមលក្ខល្អដោយសារអីគេគេទៅណាទៅណីគេឃើញចាស់ទុំគេចេះឲនគោរពជំនាបសួរនេះមិននិយាយថាការគោរពអីយើងចង់បានពីគាត់ទេតែគាត់ថានេះគឺជាអ្វីមួយដែលយើងមើលទៅលើឃើញគាត់ចាសិលធម៌សជីវធម៌ហ្នឹងគាត់គួរឲ្យស្រឡាញ់មែនគាត់ល្អមែនគាត់អីមែនរបៀបអញ្ចឹងហើយការនិយាយស្អីបើគាត់មកគាត់អត់ដំឡើងរឹកគាត់ដែរចាសំសួនស្អាតមែនស្លាយមែនហើយទៅតាមគេហៅថាកលតិសាត្រឹមមើលមកឡើងដូចបបកញ្ញាទេណាស្អាតអូយគេរីខមមិនច្រើនណាស់ fan គេហ្នឹងឡើងមកកញ្ញាសង្ឃឹមតែឆ្នាំក្រោយឃើញលក្ខចា2025ណាអូខេលក្ខនៅពេលដែលរដូវកាប៊ិនភ្ជុំអញ្ចឹងម្ដងណាមានអនុសាវរីយ៍អីខ្លះដែលលក្ខតែងតែចង់ចាំអត់ខ្លិចអនុសាវរីយ៍របស់ខ្ញុំចង់ចាំផុតដែរទៅវត្តទៅវាជាមួយនឹងពុកម៉ែចាហើយយាយតាតែខ្ញុំ2 3ឆ្នាំនេះគឺអត់បានទៅមួយម៉ែនឹងតែដល់សារម៉ែគាត់ដាក់លែងរួចហើយតាគាត់បានចែកឋានទៅហើយចាបាក់ឈឺដែរអ្នកគាត់មហារាជគិះដោះចា9ឆ្នាំហើយបង8 9ឆ្នាំចាឥឡូវបាក់បានធូរតិចអត់ឥឡូវគាត់ដាក់លែងរួចហើយគាត់នៅលើក្រែហើយពោះគាត់ហើមនិយាយទៅគាត់ឥឡូវគាត់រៀងក៏ពិបាកខ្លាំងតែខ្ញុំទូនទីរបស់ខ្ញុំធ្វើការដើម្បីយកលុយទៅចិញ្ចឹមទៅមើលថែជាមួយនឹងសុខភាពរបស់គាត់ចា៎អញ្ចឹងបានថានេះគឺជាភាពកតញ្ញូមួយហើយក៏ជូនពរទៅឲ្យលក្ខក៏ដូចជាគ្រួសារទាំងមូលជាពិសេសគឺម៉ាក់ឲ្យគាត់មានសុខភាពល្អហើយឆាប់ជាពីជំងឺរកាត់បាទជូនពរនៅក្នុងឱកាសឆ្នាំថ្មីនឹងណាចា៎អត់ទេលឺលក្ខឃើញឆ្លត់តែឃើញរយៈទៅកម្មវិធីទៅអីគាត់សบายគាត់ធ្វើការងារអីគាត់លោកវាថាយើងអត់ដឹងថានៅពីក្រោយក្រោយគឺគាត់ក៏មានម៉ាក់ដែលឈឺអីចឹងចឹងណាយើងអត់ដឹងយើងគិតថាឃើញតែគាត់ទៅធ្វើការឬក៏គាត់ទៅថតនេះថតនោះអីចឹងទៅឃើញគាត់សប្បាយទៅតាមការងាររបស់គាត់យើងអាចទៅកាត់ទុកនៅឡើងធ្វើការបានទេថាអត់ថាតែពេលគាត់អត់និយាយគឺយើងអត់ដឹងទេថាធម្មតាអ្នកសិល្បៈអីដែលអាចធ្វើបានគឺគាត់ទៅផ្ដល់នូវភាពសប្បាយរីករាយផ្ដល់នូវរូបភាពស្អាតស្អាតជូនទៅកាន់បងប្អូនទស្សនិកជននៅពីក្រោយហ្នឹងគឺជាមនុស្សសាមញ្ញធម្មតាដូចតែបងប្អូនទាំងអស់គ្នាដែរទេអញ្ចឹងគឺមានទុក្ខមានលំបាកមានភាពរសជាតិគ្រប់ដូចគ្នាចាបាទមិញលះអូនចង់និយាយទេពេលខ្លះខ្ញុំបញ្ចេញភាពទុនជ្រាបរបស់ខ្ញុំឬក៏ខ្ញុំពិបាកចិត្តនឹងគ្រួសារគេគិតថាមួយចំនួនគេថាយើងសំដែងអញ្ចឹងហើយចាត្រមាអញ្ចឹងទៅអញ្ចឹងបាទខ្ញុំគិតថាបញ្ចេញទៅអីព្រោះគេឃើញភាពទុនខ្សោយរបស់យើងហើយណាមួយទៀតពេលដែលយើងបញ្ចេញបែបហ្នឹងគ្រួសារយើងក៏អត់សប្បាយចិត្តនឹងយើងដែរចាអានេះអាចថាជាចំណុចល្អមួយសម្រាប់អ្នកសិល្បៈចាបាទ
អូខេមានសំណួរមួយទៀតចង់សួរលោកថាមូលហេតុអីបានសម្រេចចិត្តចូលនៅក្នុងវិស័យសិល្បៈតើបើតើខ្ញុំឆ្លងពីកណ្ដាលបងឆ្លងខាងចម្រៀងនិងឆ្លងខាងដើមម៉ូដហើយសំដាយខ្ញុំឆ្លងមកគេមកមកហើយនឹងឆ្លងខ្ញុំឆ្លងខ្លាំងហ្នឹងសំបីតែពេលនៅរៀនខ្ញុំតែតែសុំគ្រូឡើងច្រៀងឬក៏ឡើងរាំអីអញ្ចឹងណាបងខ្ញុំមានពីបងសុំចង់លឺសលេងលាក់ច្រៀងពីគាត់ស្ដាយលឺហ៎សុំមកឃ្លាមកណោះបាត់អីបែបនៅបិណ្ឌជុំនេះក៏បានគឺមួយក៏បាត់ណាដែលលាក់ចេះបើបាត់ជុំបិណ្ឌអាចជាបាត់សងសាហេតុរបស់បៃបិណ្ឌនេះអាយ៉ូអូខេតាមចឹងឥឡូវតែដៃទីលាក់ទាំងអស់នេះមួយលឺសូជូតមូតឬមាត់ចឹងចឹងមកស្រ័យនំដាំងទៅបោះបាយបិណ្ឌឈ្ងុយបាយដំណើបដិតទៅដាំឆ្អិនទៀនចាន់សាសុំលុយម៉ែ500ឬសងសាហើយទៅបោះបាយបិណ្ឌខ្ញុំឲ្យចាំសិនព្រោះមិនតន់ហើយងងឹតរៀងព្រលបង្ហាញពលអើយចាំទៅមួយមួយចិត្តដល់នោះនឹងខ្លាំងណាស់អូខេអូសលេងព្រោះឲ្យមានអារម្មណ៍ខ្លួនធំណាចាលើលាក់ខ្វាច់មកឡងលឺឡងច្បាស់មែនតែនបងអូខេហើយតាក់ទងជាមួយនឹងការងារកន្លងមកចាពាក្យដែលគេមើងងាយដែលលាក់ចាំអត់ភ្លេចដែរធ្វើឲ្យយើងដកជាប់នៅក្នុងកៅអីដល់សប្តាហ៍ថ្ងៃហ្នឹងណាបាទគេឌីលខ្ញុំជាអ្នករមអូខេគេឌីលមានរមអូខេអត់មានកំណើតអីអញ្ចឹងទៅអូចាគេឌីលច្រើនណាស់បងចំណុចដែលគេឌីលច្រើនហើយចំណុចមួយដែលខ្ញុំធ្វើការមួយគេទៅគេថាយើងបើយើងចាញ់ពីគេទៅក៏ទៅរួមវិញដែរអត់មានអីដែលត្រូវមានការងារអ្នកសិល្បៈអីផ្សេងផ្សេងទៅដែរចា៎យាយចុះខ្ញុំចាំក្នុងចិត្តប៉ុន្តែខ្ញុំអត់ដែរខឹងស្អប់ឲ្យពួកគាត់ទេខ្ញុំគាត់តែយកពាក្យពួកគាត់មកកែប្រែខ្លួនឯងចា៎ដើម្បីឈ្នះពាក្យសម្ដីរបស់ពួកគាត់តែឥឡូវយើងឈ្នះហើយចា៎ក៏បោះសាកលមួយចង់សួរថាតាចំណុចណាដែលធ្វើឲ្យលក្ខចាប់ដើមមាន fan ច្រើនឥឡូវសួរចាស់វិញសុកសុកមិនបានចាប់ដើមលេង TikTok តើបើទៅសម្រាប់ការខ្ញុំលេង TikTok នេះខ្ញុំអត់គិតថាខ្លួនឯងល្បីល្បាញដល់ប៉ុណ្ណឹងឯងបងអើញលេង TikTok ខ្ញុំគិតថាគ្រាន់តែជាលេងអីសប្បាយធម្មតាលេងវីដេអូចាហ្នឹងឯងលេងវីដេអូហ្នឹងឲ្យមើលខ្លួនឯងអញ្ចឹងទៅចាអត់ដែរគិតថាល្បីល្បាញអីដល់ចំណុចហ្នឹងឯងអត់ទេស្រាប់តែខ្ញុំលេងខ្ញុំចូលចិត្តរាំចឹងហើយខ្ញុំរាំអីចឹងទៅពួកគាត់ចូលចិត្តហៅខ្ញុំម៉ាក់ម៉ាក់លាក់ម៉ាក់លាក់អីចឹងទៅពេលនោះខ្ញុំឈ្មោះលាក់ទេចាចាគាត់ហៅខ្ញុំម៉ាក់លាក់ចឹងទៅរាំឡូយ idol អីចឹងចឹងទៅហើយដល់ពេលគេជួបខ្ញុំនៅក្រៅគេហៅខ្ញុំ idol ហើយខ្ញុំឡើងខ្មាស់ខ្លួនឯងតែខ្ញុំខ្មាស់ខ្លួនឯងបងខ្ញុំខ្មាស់ខ្លួនឯងខ្លាំងហើយខ្ញុំវាអត់សមវាអត់សមនឹងគេហៅ idol ហើយយើងពួកឯងយើងវាអត់មានអីគ្រប់គ្រាន់ដែលត្រូវវាហៅ idol ទេចាអញ្ចឹងហើយក៏ចាប់ដើមគេថាចង់ដូរឈ្មោះដាក់ម៉ាក់លាក់ចឹងណាដល់ពេលដូរឈ្មោះម៉ាក់លាក់កាន់តែមាន fan ច្រើនប៉ុន្តែបងចាប់អារម្មណ៍មួយទៀតម៉ាក់លាក់ហើយមែនម៉ាក់លាក់ធម្មតាម៉ាក់លាក់ single ទៀតឥឡូវម៉ាក់ single ហ្នឹងនៅនៅបងអត់នៅ single ចានៅ single ប៉ុន្តែនៅខាងក្រៅពីពាក្យឈ្មោះហ្នឹងគឺ single ដែរឬមិនក៏អត់អេយ៉ាយ៉ាយ៉ាចាំមានន័យថាឥឡូវនេះអត់ single ទេ single តែខ្ញុំមានឈ្មោះទេនៅនៅខាងក្រៅមានមានកំសាយចាសំបីតបងក៏មានទៅអត់មិនខុសមកខ្ញុំវិញមានអត់ប្រាប់គេតែយើងមានអត់អង្គខ្ញុំថាអត់អាចសំណួរស្ិបបន្តអត់និយាយបងសាច់ដុំខឹងឡើយអាយ៉ាអឺលះសម្រាប់មនុស្សប្រុសបែបណាដែលលះគាត់ថាចូលចិត្តឲ្យអាចចាប់ដៃគូជាគូអនាគតបាន
មនុស្សប្រុសដែលខ្ញុំគិតថាខ្ញុំស្រឡាញ់យកជាគូអនាគតម្នាក់នឹងចាស់ទុំគាត់ចាស់ទុំហើយគាត់ចេះត្រពួកអីសម្រាប់ខ្ញុំសម្រាប់ភាពកក់ក្ដៅពីគ្រួសារខ្ញុំអត់សូវមានទេអញ្ចឹងខ្ញុំចង់ឲ្យគាត់នៅក្បែរខ្ញុំដើម្បីផ្ដល់ភាពកក់ក្ដៅឲ្យគាត់មិនមែនស្ដាប់ខ្ញុំ 100% ទេស្ដាប់បានពាក់កណ្ដាលក៏បានដែរចាហើយទៅគឺជាមនុស្សដែលចេះយល់ចិត្តចាហ្នឹងហើយហើយគាត់ចេះជួយទុកធរៈយើងទិញទួចពេលដែលយើងធ្វើការចាមានវគ្គពិសេសមួយទៀតចាប្ដូរបរិយាកាសឲ្យលក្ខមានជា challenge អីបន្តិចចាចាឥឡូវឥឡូវអញ្ចឹងវិញទៅខ្ញុំចាខ្ញុំអ្នករួមអូខេអញ្ចឹងណាខ្ញុំចង់ឲ្យចំចង់ឲ្យម៉ាក់ចេះបត់បែបសារវ៉ាន់ឬក៏អីតែដូរក្បាច់ដូរអីមែនអឺតោះអមជូនដោយconfident សំណែននាំអូនណាទេថ្មីរសជាតិទឹកដោះគោលាយផ្លែ strawberry ឆ្ងាញ់មិត្តហ្វូនកាន់តែជិតស្និទ្ធវ៉ាវអ្នកតូចតារាយជារៀងរាល់ខែសាមូរ៉ៃឆ្ងាញ់ដល់ដំណក់ចុងក្រោយសាមូរ៉ៃចយរូបមន្ត3ក្នុងកញ្ចប់តែមួយសំមានក្លិនក្រអូបំរលងរបស់ប៉ុនសសៃរីចយរូបរាងថ្មីរ៉ាឌីរ៉ាឌីបន្ថែមរសជាតិស្អាតក្លិនឈ្ងុយឆ្ងាញ់រ៉ាឌីរ៉ាឌីបត់បែបសារវ៉ាន់ឬក៏អីតែដូរក្បាច់ដូរអីមែនអឺតោះចង់ចាប់រៀនមកលយណាហ្នឹងណាអានេះត្រូវតាព្រោះអីយើងដាក់ភ្លេងរាប់ឯណាណាយើងចាំមើលតាមលក្ខរបស់គ្នាអេអូយអូកែអានេះគេហៅគេគាត់លើបាត់គេនេះមកអានេះចង្វាក់តលងអីក៏មិនដឹងអីហ៎យោអើយអីយ៉ាពីក្បាច់គេណាអីយ៉ាណែបីក្បាច់គេណាផ្លែតណាអីយ៉ាបួនណាហ៊ីមានអូនហូបដៃដូនគេតែមិញហ្នឹងអាយ៉ាប្រាំអីអាយ៉ាអូយងើយមែនអឺក្រឺអាយ៉ាអាយ៉ាអឺ6អ่ะគេលេងចោះវិញជិតជិតអាយ៉ាប៉ាឡាងូមកបាត់ចង់ដប់វិញទៅអូយអាយ៉ាអាយ៉ាលឿនហូតតាមមកទៅអូយេចង់ឯងចេះមិនក្នុងក្រុមយើងដោតអត់ណាស់ដល់ពេលអញ្ចឹងអានោះគឺសំខាន់ខ្លាំងណាស់ចែអត់បានសមទេព្រៀមៗហ្មងយើងរកតែអ្នកណាគេមេកណ្ដឹងគេមើលតែដឹងហ្មងចាចាវិញអូខេឥឡូវនេះមិញយើងបានយើងមកនិយាយច្រើននេះយកចូលព្រៀមៗខ្ញុំមិនដឹងអូអញ្ចឹងបើចូលព្រៀមៗហ្នឹងអឺមិញហ្នឹងលាក់ព្រៀមមែនទេណាលើខេកព្រៀមម្ដងអត់ទេគេណាចាអឺអ្នកគ្រូលាក់ជួយចាញ់ក្បាច់អ្នកគ្រូខេកផងណាពេលដែលអ្នកគ្រូខេកអត់ដឹងតោះសុំភ្លេងអាយ៉ាអាយ៉ា
Ay ay ay, ya sé qué era. Ay ay. Hay nè. Anh ơi, cái ai em dương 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 vơi. Kê là em on nè. À. Hơ, hơ, hơ. Lên cho mày đi xôi trộm chẳng. Anh toàn cái chắc chơi cả đó hết. Nhưng hồi nè cử với tiết không? Nè khơi chơ. Ngon. Chị nhạc hô, lấy được số nhạc hô anh chăm chanh hoàng chai nhát chả. Không anh cho hoàng chai nhát chả. Đưa này nè. Chơi với anh à? Đoàn chân ở đây hả? Mình chưa biết cái plan nào như thế Bạch Toàn. Yeah. Lược phiền nào anh mong vậy mẹ. Lên mình cứ tha lẹ đặt bàn khúc khắp bạch mong. Cái tha này cũng phải có bạch chứ rát. Chà, còn áo hề. Thầy đi quả là bạch chẳng bãi nè. Chà. Ok, chà là yên sử dụng mỗi challenge. Yên chơi cho mỗi nè. Đắp xung đua bì. Lên chà. Lên chà. Đắp chì. សំណួរទី1តើរឿងអ្វីដែលឈួតបំផុតហើយអូនឯងហ៊ានធ្វើគេអាចមកប្រឡាយគេអឺទៅតែលេងចឹងមែនយ៉ាទៅនឿខប់ទៅពីវគេឲ្យព្រាវអូយកលេងបងអូនយកឡៃក៏យកឡៃបងអូនយកអាវខ្នងទៅពាក់ឲ្យប្រុសចាប្រសិនបើលក្ខអាចផ្លាស់ប្ដូរជីវិតជាមួយនរណាម្នាក់បានមួយថ្ងៃតើម្នាក់នោះជាអ្នកគេហើយហេតុអ្វីចាខ្ញុំចង់ផ្លាស់ប្ដូររូបរាងកាយឲ្យខ្ញុំទៅបដាយរបស់ខ្ញុំហេតុអីខ្ញុំសុខចិត្តនៅដេកនៅផ្ទះអូយដូចមានធ្វើសោផាត់ភូចាខ្ញុំសុខចិត្តដេកនៅផ្ទះអីមិនអូយយល់ពីទុកលំបាករបស់គាត់ដល់ពេលអញ្ចឹងយើងចង់ឲ្យគាត់សុខចិត្តចង់ឲ្យគាត់ធូរស្រឡះខ្លួនណាចាលក្ខមានអនុស្សាវរីយ៍អីខ្លះជាមួយនឹងម៉ាក់ច្រើនបងខ្ញុំស្រឡាញ់ម៉ែជាងពុកខ្ញុំហើយឥឡូវនេះខ្ញុំឮម៉ែខ្ញុំថាគាត់ចង់ដាក់រួចវិញអញ្ចឹងណាអញ្ចឹងសំដួលបងត្រូវហើយខ្ញុំចង់ដូរមកគាត់យើងមិនដឹងថាវាមានអភិនិហាឬមួយក៏អត់ទេប៉ុន្តែយ៉ាងណាមិញក៏យើងនៅតែជូនពរចា៎បាទជំពោឲ្យម៉ាក់លាក់គាត់មានសុខភាពល្អរឹងមាំអាចដើរបានមកវិញណោះអូខេតាមមោសអ្វីដែលលាក់ធ្លាប់កាត់ហើយមានអារម្មណ៍ថាខ្លួនឯងខកមកខកខ្លាំងសក់សៃខ្ញុំសុំម៉ែកាត់ម៉ាក់ឲ្យកាត់ខ្លួនឯងចាកាត់ខ្លួនឯងទៅឲ្យមួយលើឲ្យមួយក្រោមប្រសិនបើលាក់អាចជាប្រភេទផ្លែឈើតើចង់ខាយផ្លែឈើអីគេតាពាំងបេជូរហើយទៅវិញចុចចិត្តញ៉ាំអកូនចាំអរចាំផ្លែជាផ្លែអីមកចង់ឆារីក៏បានដែរមិនមែនខ្ញុំមិនឆារីទេចាំហាន់ខេកចាំខ្ញុំផ្លែទ្រេនហ្នឹងផ្លែអឺញ៉ាំឆនតែខ្ញុំយកខកគេអីគេចង់ផ្លែជាផ្លែសង្ខៃមិនចង់ញ៉ាំទៅអាយុវែងផ្លែឈើទេវតាអូអត់ដែរមើលសុទ្ធខំគេតែបើទៅជារឿងអាម៉ាស់បំផុតដែលមិនធ្លាប់កើតឡើងចំពោះលក្ខផោមប្រាប់គេថាអត់បានផោមអត់ដែរកើតឡើងហ្នឹងហ៎ហើយភ័យគេឲ្យស្បត់អត់ចាគេអាចហ៊ានស្បត់ថាមិនបានផោមថាទៅស្បត់អីពាក្យថាស្បត់វាជារឿងតូចច្រឡំអ
ហើយបងយកអ្វីដែរអាមកបំផុតពេលនឹងផោមឲ្យស្អុយហ្នឹងហើយហើយដល់និយាយថាម៉េចតែខ្ញុំក៏ថាផោមហ្នឹងគឺអត់ស្អុយទេតែវាស្អុយបងប្រសិនបើលក្ខមានអំណាចមួយថ្ងៃតើនឹងទៅជាយ៉ាងណាហើយប្រើវាដោយរបៀបណាអឺបើមានអំណាចរយៈពេលមួយថ្ងៃខ្ញុំចង់ឲ្យគ្រួសាររបស់ខ្ញុំមានក្តីសុខខ្ញុំធ្វើផ្ទះមានឡានមានអីគ្រប់យ៉ាងឲ្យគ្រួសាររបស់ខ្ញុំគាត់ថាគ្រប់គ្រាន់សម្រាប់គាត់ក្នុងមួយថ្ងៃហ្នឹងគឺអស់ហ្មងលោមែនតាបើសិនជាមានអញ្ចឹងយើងម្នាក់មួយថ្ងៃបើគេឲ្យយើងសិតម្នាក់មួយថ្ងៃមែនណាជួយនៅលើលោកនេះប្រហែលជាអត់មានទុកលំបាកអីមកទៅសិតតាសេចក្តីសុខរៀងខ្លួនហ្មងសំណួរជាបន្តតើមួយតួខ្លួនរបស់លក្ខលក្ខស្រឡាញ់ណាជាងគេហេតុអ្វីខ្ញុំស្រឡាញ់គេគឺរៀងរៀងចាដោយសារតែញ៉ាំអីអត់ឡើងគីឡូតែញ៉ាំច្រើនអត់ញ៉ាំច្រើនតែអត់ឡើងប៉ុន្មានគីឡូហើយលើអឺ48នៅ48នៅហូនហ្មងចានៅ48 49មក38 38 39ហ្នឹងហើយអត់ឡើងទេអរគុណច្រើនច្រើនមួយបាទអរគុណច្រើនបងប្អូនទាំងអស់គ្នាអញ្ចឹងឥឡូវនេះដប់សំណួរពេលលេឆាក៏បានជួយចុចដល់ទីបញ្ចប់យើងមានហ្គេមទេចាឥឡូវយើងទៅជួបជាមួយនឹងហ្គេមបងប្អូនស្វាគមន៍មកកាត់វគ្គលេងហ្គេមអូខេហ្គេមនៅក្នុងវគ្គនេះគឺមានឈ្មោះថាបញ្ចុកចេកប៉ុន្តែមិនបញ្ចុកបែបស្រួលៗទេគឺបិទភ្នែកបញ្ចុកហើយត្រូវដើរពីមកកន្លែងនេះទៅមកកន្លែងនេះមកក្រុមមាន2នាក់តោះឥឡូវចាប់គូមួយម៉ែមែនមួយម៉ាក់ក៏បានតោះឈ្នះបាត់ហើយមកស្និតតែឯងហ្នឹងអូខេឥឡូវឲ្យគូនេះលេងមុនទៅណាចាយើងមើលចាស់តែយើងនៅម្នាក់មកចាហៀងយកយកចេកមួយមកអូខេបបសិនតោះមួយបចំទៀតអូយវិលមកក្រោយពីអូយអមជូនដោយ Idol I confident សំណែននាំអូឡាតេថ្មីរសជាតិទឹកដោះគោលាយផ្លែ Strawberry ឆ្ងាញ់មិត្តហ្វូនកាន់តែជិតស្និទ្ធវ៉ាវអ្នកតូយតារ៉ៃជារៀងរាល់ខែសាមូរ៉ៃឆ្ងាញ់ដល់ដំណក់ចុងក្រោយសាមូរ៉ៃជយរូបមន្ត3ក្នុងកញ្ចប់តែ1សាមានក្លិនក្រអូបទំរលងរបស់ពុះសរសៃសរីជយរូបរាងថ្មីរ៉ាឌីរ៉ាឌីបន្ថែមរសជាតិស្អាតក្លិនឈ្ងុយឆ្ងាញ់រ៉ាឌីរ៉ាឌីអូយវិលមកក្រោយពីអូយមែនចង់ទៅបានកេងចេះបោកចង់អេលឿនលឿនលឿនហើយត្រូវដើរមកកន្លែងផែនឆេកហ្នឹងឯងតើកើចោះនេះនឹងអូយជូរឡើយហេលឿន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 អូយមើលឃើញបាត់ហើយនេះហាមកអាមកអាឲ្យយើងដៃប៉ះហេអូបញ្ចប់ហើយអូដឹងហើយដឹងហើយបញ្ចប់ហើយហុកឲ្យខ្លាំងមកហុកឲ្យខ្លាំងហើយអូអលឿនមកទៅមកទៅអេយ៉ាអូបកគេយាយតាលាក់ទៅវិញហើយផែនខេកបកបញ្ចុកលាក់វិញអូខេមកខែកបើសិនមួយមួយនឹងបើបាននេះអានេះមួយទៀតពីរបានទៅប្រយ័ត្នខុសចែកម៉ែប្រយ័ត្នបោះចែកខ្ញុំអាយឆ្លើរ៉ាត់តាលឿនផដាទៅដាទៅអើទៅថយណាស់ណាស់ណាស់
លះហាមត់លះអលះហាមត់នឹងនឹងនឹងដល់មកដល់មាត់មកឡើងអត់ឲ្យខ្លះទៅលះកុំងាកក្រោយណាអត់ដឹងមានអត់ហ្នឹងឯងអូលះហាមត់ណាទៀតអើលះឲ្យសំលេងមកលះស្អីហៅម៉ែម៉ែលះក្រោយនេះសំលេងទៅណាទៅនឹងឲ្យនេះតបកែនឹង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 ហែមាត់អើលឺអើហៃបងហៃអើហៃអើម៉ែចូលមកដល់តាចាញ់មួយហើយចាញ់មួយហើយចាចាមានកូននៅឆ្វេងដៃនេះនេះកូនទៅនេះហើយចែកមកដល់នេះហើយអ្នកគេទៅមុខវិញគេចែកបោកហើយហេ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 ដល់មកយកម្ដងនេះបើលំដៃទៀតOkay. Yeah. Go back. Ta, ta thong. Thong, ta thong. Ta thong, ta thong. Ê, đi mãi đi. Mãi hai hoạt. Mãi hai hoạt. ແນ່ແນ່ເດີ້ໂຈ້ອ້າຍບໍ່ຈະມອງຫຍັງຫຼັງນີ້ຫຍັງນັ້ນຫຼັງເລື່ອງແຈກຫຍັງນັ້ນຈ້າມອງຫຼັງເລື່ອງແຈກອອກໄປນັ້ນເດີ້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 ເຢົ້າຢົ້າມາດັ່ງໂອ້ຍວ່າໄດ້ຫຍັງເຈເວລເດຫຍາຫາອັນນີ້ដល់ខាងណែថងថងថងបងថងថងថងនៅឯរ៉ាក់ណៃពីអូអហាអេណែណៃអេហាអូពីយកដល់យកយករ៉ាក់ដល់អើងាហើយអរឆ្ងាយមួយទៀតដល់តាអូបើមកអ្ហាអាយគាត់មើលបើទៀតអើបាយេសាពីមានអីបដអានេះអាតើលះបោះចែកសិនតាអាយចែកអាចែកលឿនតាតើចាំបានលឿនលះលឿនហាហាអើអើចាំបានចាំចាំអាយចាំបានយេយេបាទ
មិនដែរសុបាយសុបាយដែរលេងចាំពីមុនមកអេចាធ្លាប់លេងធ្លាប់លេងអូខេអរគុណច្រើនមែនទែនលោកសម្រាប់ការផ្ដល់ជួយចូលរួមជាមួយនឹងកម្មវិធីជូនពរឲ្យទទួលបានប្រជាប្រិយភាពកាន់តែខ្លាំងឡើងខ្លាំងឡើងអូខេឥឡូវនេះមានពីបាយអរគុណទៅដល់អ្នកគ្រប់គ្រងបាទសំជើញចាខ្ញុំអរគុណទៅដល់ចាមកពីខេជាបងទាំងពីរអរគុណប្រទេសអរគុណបងបងនៅទីនេះផ្ទាល់ខ្ញុំអរគុណហើយទៅខ្ញុំសូមអរគុណទៅដល់ fan ដែលគាត់ស្រឡាញ់ចូលចិត្តខ្ញុំតាំងពីដើមមកដល់ចំណុចមួយនេះខ្ញុំពិតជាអរគុណខ្លាំងមែនទែនហើយខ្ញុំអត់មាននិយាយទេខ្ញុំនិយាយធម្មតាសម្រាប់ខ្ញុំមកដល់ចំណុចមួយនេះបើអត់មានពួកគាត់ក៏អត់មានខ្ញុំដែរចាអរគុណច្រើនចាដៃមួយតោះអរគុណច្រើនបងប្អូនទាំងជនរបស់គ្នាអញ្ចឹងឥឡូវនេះកម្មវិធីរបស់យើងក៏បានជិតចប់បណ្ដាទីបញ្ចប់សូមខន្តីភ័យតោះបើសិនជាមានកំហុសខុសឆ្គងកើតឡើងដោយចេតនាហើយថ្ងៃស្អែកគឺជាថ្ងៃជប់ធំហើយជូនពរឲ្យបងប្អូនទាំងអស់គ្នាមានសុខភាពល្អសំណាងល្អរស់ស៊ីទទួលទានមានបានធ្វើដំណើរទៅកាន់ទីចិត្តទីឆ្ងាយសូមឲ្យជួបប្រទះតែនឹងសុខសុវត្ថិភាពចា៎ចាប់ពីកម្មវិធីកដោទីបញ្ចប់សូមអរគុណសូមជម្រាបលាបាយចែកគេឆ្ងាញ់ហ៎ឆ្ងាញ់មែនតាមិញឲ្យយកពីខាងនេះទៅហ៎ណឹងអត់ដូចគ្នាតា